ចឹងបងប្អូនដែលមានបញ្ហាភ្នែកគ្រប់ទម្រង់ដាក់តែពីសំណក់ភ្លឺឆេះភ្លឺឆេះបាទមើលអីឃើញហ្នឹងតែផ្ដោតខ្លាំងគឺភ្នែកកតុយថ្លែនភ្នែកឡើងបាយភ្នែករឿងស្រវាំងមើលមិនសូវច្បាស់រឿងព្រាលព្រាលមើលឆ្ងាយមិនច្បាស់ឈឺភ្នែកស្គួតភ្នែកក្រហាយក្នុងភ្នែកអាចប្រើប្រាស់បានជាមួយថ្នាំបន្តភ្នែក CI និងបងប្អូនអាចប្រើបាន ហើយខ្ញុំក៏បានប្រើរួចមកហើយដែរពេលទៅថតកុននឹងវាក្តៅភ្នែកដាក់ទៅត្រជាក់ស្រួលមកលេងស្វាំងភ្នែកក្តៅភ្នែកដូចមុនទៀតដែរ ហើយដល់កន្ទុយថ្លែនណាហើយប្រើថ្នាំ CI ទៅមួយថ្ងៃពីរដងបងប្អូនណាគឺថាបាត់ឆ្លាស់មក ឃើញថាល្អព្រួយបានថាល្អដល់សัตว์អាទុយផ្លែហ្នឹងដាច់ម្ដងតិចម្ដងតិចយូរអស់ហើយមើលបានឆ្ងាយលេងលមាស់លេងកដៅលេងក្រហាយហ្មងហើយមើលបានឆ្ងាយទៀតថ្នាំ CI នេះល្អប្រើប្រពេលមែន ទិញបតក់ទាំងអស់គ្នាមិនមែនផ្សោះផ្សាយផ្សោះផ្សាយលេងទេផ្សោះផ្សាយមែនតែនជាពិតពិតណាស់ឆ្នាំហ្នឹងល្អណាស់ ឆ្នាំមកឆ្នាំនេះស័ក្តិសិទ្ធិមែនទែនតាំងពីខ្ញុំបន្តមកយូរវាជាចន្លោះភ្នែកឲ្យច្បាស់កន្លែងហ្មង អរគុណណាស់ណាបានឆ្នាំរកភ្នែកទៀតភ្នែកខ្ញុំឡើងបាយឆ្នាំហ្នឹងបងប្អូនមើលទៅតាក់ដល់ត្រជាក់ភ្នែកអូ ល្អមកមកឆ្នាំហ្នឹង ភ្នែកឡើងស្អាតអីក្លេកឆ្វេងក្លេកស្ដាំមើលភ្នែកគាត់ឡើងស្ ដៃ អាត អីហើយកុំមុនឡើងលកម្មពេញឡើងខំមកងាឡើងសៃសៃគេឲ្យអ៊ីទៅបកដែរហ្នឹងណាអ៊ីអត់ទៅដាក់ឆ្នាំហ្នឹងទៅគ្រាន់បើទេ ពុកម៉ែបងប្អូនកុំបន្តຕົកកៅភ្នែកឲ្យយូរហើយឈានដល់ដំណាក់កាលវះកាត់អីជាបាយរយៈពេល3ថ្ងៃទៅមួយសប្តាហ៍បានធូរបានស្បើយបានជាតែម្ដងមួយទឹកតនេះ CI មកពីតេស្វីនេះហើយមានអតិថិជនជាច្រើនអ្នកប្រអិនប្រើជារួចមកហើយប្រើដល់ចំណុចចិត្តដោយសុវត្ថិភាពទៅលើទឹកតនេះ CI។